អូខេនេះស្ដាច់ត្បូងខ្មៅហ្នឹងយើងសាកមើលបាទពេញណាអូខេម្ដងទៀតបាទបាទអូខេហើយយើងយកនេះបាទពេជ្រពេជ្រអូខេសាកមើលណាបាទម្ដងទៀតបាទវ៉ាវឥឡូវយើងមើលដល់ហើយអស់ចំទៅសាមមើលអាខតហ្នឹងនេះអាហ្គាតយើងមើលតែប្រហែលកម្ម2កម្ម3កម្មអូខេយើងមើលនេះអាហ្គាតដែរអូខេ2 4កម្មហើយយើងមើលនេះម្ដងអូខេ4កម្ម5កម្មវ៉ានេះខ្លាំង